បាទសួស្តីបងប្អូនខ្ញុំធ្វើការបង្ហាញម៉ូតូមួយគ្រឿងទៀតទេបងប្អូនណាបាទអានេះស៊េរី Honda ដាំងកម្លាំង 50cc 019បងប្អូនបាទអានេះស៊េរីខ្ពស់បងប្អូនបាទភាគច្រើនយើងជួបតែស៊េរី014 15 16បងប្អូនណាបាទអានេះ019បងប្អូនបាទកម្លាំង 50cc ហើយប្រភេទម៉ូតូក្រដាសពុនបាទអត់តន់ធ្វើស្លាកលេខបងប្អូនណាបាទម៉ូតូកន្លែងខ្ញុំភាគច្រើនគឺនៅឃ្លាំងគឺស្ទើរតែ99%ទៅ100%គឺហៅថាសុទ្ធតែក្រដាសពុនបងប្អូនបាទ អញ្ចឹងបងប្អូនចាប់អារម្មណ៍ចង់បានប្រភេទម៉ូតូក្រដាសពុនដើម្បីយកទៅធ្វើស្លាកលេខខ្លួនឯងបាទហើយតម្លៃធូរថ្លៃបាទសេរីខ្ពស់ហើយថ្លៃធូរថ្លៃទឹកថ្នាំស៊ីន original មួយជុំបាទទឹកថ្នាំដៃជើងខ្ចៅខ្យងទាំងអស់នេះគឺ original បងប្អូនណាបាទបញ្ជាក់បងប្អូនថាអត់មានជុះថ្នាំទេបាទអត់មានស្ងោរអត់មានអីទាំងអស់បងប្អូនបាទម៉ូតូមួយគ្រឿងនេះគឺសេរីខ្ពស់ហើយទឹកថ្នាំស៊ីនកែបស៊ីនបាទនាំចូលពីប្រទេសជប៉ុនផ្ទាល់ហើយប្រភេទម៉ូតូក្រដាសពុនបងប្អូនបាទអញ្ចឹងជួយមកមើលបានបងប្អូនណាបាទហើយម៉ូតូនេះតម្លៃវា1200បងប្អូនបាទសេរីខ្ពស់ហើយតម្លៃធូរថ្លៃមែនទែនបាទស្អាតបងប្អូនណាបាទធានាជូន original មកជុំបាទធានា original ដៃជើងអីបងប្អូនឃើញស្អាតអីចេះបាទនេះថាមិនមែនក្រូមេបងប្អូនណាបាទមើលស្អាតភ្លឹងភ្លឹងដូចថ្មីកេះចេះមិនមែនក្រូមេបងប្អូនបាទទឹកថ្នាំក៏ស៊ីនខ្ចៅខ្យងក៏ស៊ីនទាំងអស់បងប្អូនបាទសង្វក់អីអីទាំងអស់នេះគឺសុទ្ធតែ original ទាំងអស់បងប្អូនឃើញទេបាទ original ពីជប៉ុនណាបាទនៅស្នាមខ្វាយខ្វាយតិចតិចតិចនេះគឺខ្ញុំទុកនៅនឹងតែម្ដងបាទអត់ជុះថ្នាំទេបាទហើយសុំបីអានេះអីវារាងអាឡត់តិចតិចចឹងក៏ខ្ញុំអត់ជុះថ្នាំដែរបងប្អូនបាទគឺខ្ញុំទុកនៅ original សំណុំពីគេមកតែម្ដងបងប្អូនបាទហើយអានេះអីវារាងអាបកបកចេះណាបាទខ្ញុំអត់ធ្វើដូចគ្នាបាទទុកឲ្យនៅសំណុំស៊ីនតែម្ដងបាទអញ្ចឹងបងប្អូនស្រឡាញ់ម៉ូតូប្រភេទ Honda ដាំងនេះបាទហើយសំណុំស៊ីនទាំងអស់អញ្ចេះបាទអាចចេញមកមើលបានបងប្អូនណាបាទនេះអាឡត់តិចបាទនេះអាឡត់អាឡត់ថ្នាំតិចបងប្អូនណាបាទក្រៅពីនឹងគឺ original សំណុំទាំងអស់បងប្អូនបាទព្រោះអីខ្ញុំអត់ចង់ឲ្យខ្លះយើងជុះថ្នាំទៅវាបាត់បងប្អូនណាបាទជុះថ្នាំត្រូវការបកអានេះចោលអញ្ចឹងខ្ញុំអត់ជុះថ្នាំទេខ្ញុំទុកនឹងសំណុំតែម្ដងបាទអញ្ចឹងបងប្អូនស្រឡាញ់ប្រភេទម៉ូតូ Honda ដាំងហើយសំណុំស៊ីនទាំងអស់អញ្ចឹងបាទអញ្ជើញមកមើលនៅឃ្លាំងសាកូរ៉ាបានបងប្អូនណាបាទឬក៏តំណាក់តំណងតាមលេខទូរស័ព្ទដែលខ្ញុំដាក់លើវីដេអូបងប្អូនបាទអានេះអីអត់មានប្រេះអត់មានបែកទេបងប្អូនណាបាទសំណុំស៊ីនទាំងអស់បាទស្អាតទាំងអស់បាទអានេះប្រភេទប្រាឌីសបងប្អូនបាទប្រាឌីសបាទហើយអានេះអីបូមីអេមកបងប្អូនបាទអត់មានបែកទេបងប្អូនណាអត់មានបែកហ្វឺតអត់មានបែកអីទេបាទសំណុំស្អាតតែម្ដងខ្ចៅអីអេមបាទសបកអីក៏អេមដែរហើយយ៉ាន់អីក៏លយបងប្អូនបាទយ៉ាន់វាកាឡាកាឡាលយលយបងប្អូនណាបាទយ៉ាន់នេះអេមណាបាទសបកនេះនៅ90%បងប្អូនបាទអត់អាចថា100%ទេបាទតែទឹកថ្នាំស្អាតណាបងប្អូនណាបាទទឹកថ្នាំនេះ100%គឺស្អាតបងប្អូនបាទកន្លែងនោះមិញអាឡត់តិចបាទយើងចាត់ទុកថា90%ដែរតែគ្រាន់ថាភាគច្រើនគឺខ្ញុំសង្កេតមើលទៅគឺភ្លឹងភ្លឹងតែម្ដងបងប្អូនណាបាទសបកស្អាតបាទហើយជាពិសេសនោះគឺយ៉ាន់វាលយបងប្អូនបាទយ៉ាន់លយមែនទែនបាទទឹកថ្នាំអីអានេះអីអត់មានអាឡត់អីទេអត់មានស្នាមអត់មានបែកអត់មានខូចអីទេបាទសញោនេះគឺលយបាទចេះថ្មីចេះតែម្ដងបងប្អូនណាបាទថ្មីស្អាតបាទក្រូមេអីដៃជើងអីមកឡើងខ្ចីបងប្អូនបាទខ្ចីលវុតែតម្លៃវា1200បងប្អូនបាទអឺ Honda ដាំងស៊េរី019បងប្អូនណាបាទតម្លៃនេះពិសេសមែនតើណាបងប្អូនបាទអាហ្នឹងនិយាយស្មោះត្រង់ភាគច្រើនពីមុន014 15ក៏វាតែ1250ដែរបងប្អូនបាទអានេះតម្លៃធូរថ្លៃស្អាតម៉ាស៊ីនស្អាតគីឡូស៊ីនហើយមកនិយាយទៅទឹកថ្នាំវិញអេមហ៊ូបងប្អូនបាទអឺបងប្អូនឃើញជាក់ស្ដែងបាទខ្ញុំអត់លាក់បាំងទេបើអានេះអីគឺនៅសំណុំពីគេមកតែម្ដងណាបាទខ្ចៅអីនេះអត់មានក្រូមេទេបងប្អូនបាទខ្ចៅស៊ីនទាំងអស់បាទអញ្ចឹងខ្ញុំធ្វើការបង្ហាញមកជុំសិនបាទអានេះគេបិទពីជប៉ុនណាបងប្អូនណាបាទមិនមែនបិទស្រុកខ្មែរទេបាទតែអានេះវាអាងស្ទើរបន្តិចបាទវាស្ទើរថងថានេះបងប្អូនឃើញទេស្ទើរតែអាវងហ្នឹងទេបាទស្ទើរតែហ្នឹងក្រៅពីហ្នឹងគឺមកអេមបាទអេមទាំងអស់បាទកែបស៊ីនបងប្អូនបាទកែបស៊ីនបាទសបកនៅ90%ដែរបាទ ស្អាតភ្លឹងបងប្អូនបាទអានេះអឺប្រភេទ Honda អានេះ stand by បងប្អូនណាបាទ stand by ដោយសារអស់អាគុយខ្ញុំអត់បានធាក់ឆេះអឺស្អាតបងប្អូនភ្លឹងអានេះប្រើធុងទឹកបងប្អូនណាបាទតែទឹកវាយើងទឹកស្អំវាយើងដាក់តែម្ដងវាអត់ងាយអត់អស់ទេ2 3 5ឆ្នាំអីមិនតណាវានៅដដែលមិនងាយណាតែកាត់បងប្អូនឆែកមើលទៅហើយយើងទឹកនេះក៏ចង់បញ្ជាក់បងប្អូនថាពេលដែលប្រើគឺយើងប្រើទឹកអាទឹកល្អបងប្អូនណាបាទទឹកថ្នាំគេទៅគឺយើងកុំប្រើទឹកពីងទឹកសុទ្ធអីបាទនាំឲ្យវាច្រេះអាកន្លែងក្នុងមានបញ្ហាអញ្ចឹងកុំដាក់ទឹកសុទ្ធឲ្យសោះបងប្អូនណាបាទដាក់ទឹកថ្នាំបានធន់ប្រើបានយូរហើយអត់ច្រេះបងប្អូនបាទតែប្រើទឹកសុទ្ធអាហ្នឹងទៅហើយតានីជូនបាទតែប្រើទឹកសុទ្ធដល់ឆាប់មួយឆ្នាំអីច្រេះតិចច្រេះក្នុងណាបាទអញ្ចឹងយើងកុំប្រើទឹកសុទ្ធឲ្យសោះបងប្អូនបាទប្រសិនបើវាអស់ទិញទៅមកខ្ទង់7 8000ទេថា10000ចុះអញ្ចឹងអត់ថ្លៃបងប្អូនណាបាទកុំប្រើទឹកសុទ្ធអីប្រើទឹកសុទ្ធទឹកពីងអីហ្នឹងអាហ្នឹងទឹកប្រយោអីហ្នឹងអាហ្នឹងនាំតែច្រេះទៅស្ដាយបាទតែអានេះស្អាតណាបងប្អូនណាបាទភ្លឹងទាំងអស់ហ្មងបាទក្រូមេអីខ្ចៅអីនឹងអែមនេះមិនមែនចេះតែនិយាយបងប្អូនណាបាទជាក់ស្ដែងហើយបងប្អូនចង់ដឹងថាស្អាតមិនស្អាតបងប្អូនមើលនេះមើលអាមើលអានេះបាទណាមើលហ្នឹងហើយមើលដៃជើងបាទមើលដៃជើងចោកចងបាទអាចសន្និដ្ឋានបាន40%ទេបាទបន្តទៀតបងប្អូនមើលឌីសបាទមើលឌីសនេះវាសឹកអត់បាទមើលឌីសនេះវាសឹកអត់បន្តទៅទៀតមកយើងមើលខ្ចៅវាខ្ចៅសងខាងធម្មតាបើទុកយូរប្រើយូរក៏វាច្រេះខ្លះខ្លះបងប្អូនប៉ុណ្ណេះបាទឬក៏វាធ្លាក់ដែរបាទហើយយើងមើលខាងក្រោយនេះបាទខ្ចៅនេះបាទខាងក្រោយនេះអីភ្លឹងបាទកន្លែងខ្ញុំបញ្ជាក់បងប្អូនណាអត់លាងមេទេបាទអត់លាងមេទេអមិនគឺអញ្ចឹងលាងទឹកធម្មតាបាទលាងទឹកយើងធម្មតាណាអត់លាងមេទេបងប្អូនបាទលាងមេខូចម៉ូតូបាទបងប្អូនយកទៅប្រើទុកមួយឆ្នាំអីធ្លាក់ធ្លាក់ហ្មងធានា100%គឺធ្លាក់ហ្មងតែប្រសិនបើយើង original មិនងាយណាវានៅមិនអញ្ចឹងបាទអញ្ចឹងគឺយើងប្រើបានយូរធន់បាទម៉ូតូនេះស្អាតទាំងអស់បងប្អូនគ្រាន់តែស្ទើរតែនេះអាតែហ្នឹងទេបាទវាស្ទើរតែអាហ្នឹងប៉ុណ្ណោះក្រៅពីហ្នឹងគឺស្អាតទាំងអស់បាទខ្ញុំហ៊ាននិយាយថាស្អាតទាំងអស់ម៉ូតូនេះមូលបាទមកពីជប៉ុនបាទទឹកថ្នាំក៏ស៊ីនដៃជើងចំពោះស្អីស្អីអត់មានវិចអត់មានអីទេបងប្អូនណាបាទបញ្ជាក់អញ្ចឹងហើយហ៊ានធានាជូនបាទម៉ូតូក្រដាសពុនបាទនាំចូលពីប្រទេសជប៉ុនផ្ទាល់តម្លៃវា1200បងប្អូនបាទ019កម្លាំង 50cc ហើយក្លុបក្រោយក៏ធំល្អបងប្អូនទិញទៅទីហោទៅទិញឲ្យកូនរៀនអីបាទហើយវាមាន stand by ទៀតបងប្អូនណាបាទសេរីខ្ពស់ចាប់ពី014ទៅគឺមាន stand by បងប្អូនបាទប្រភេទ Honda ដាំងនេះគឺមាន stand by ហើយរៀងតូចស្លឹងឡើងសម្រាប់ក្មេងស្រីអីជិះទៅសាលាអីអែមបងប្អូនបាទអែមហ៊ុសលយណាដាក់អីវ៉ាន់បានដាក់កតាបដាក់ស្អីស្អីមកអែមបាទស្អាតថាស្អាតបងប្អូនបាទស្ទើរថាស្ទើរបងប្អូនមើលវីដេអូរបស់ខ្ញុំតែងតែច្បាស់ហើយថាខ្ញុំកន្លែងណាក៏ដោយគឺខ្ញុំអត់ដែលលាក់បាំងទេបាទបង្ហាញទាំងអស់ឲ្យតែខ្ញុំមើលឃើញបាទខ្លាចតែខ្ញុំមើលអត់ឃើញទេបាទអានេះមានកន្លែងយើងបញ្ចូលទូរស័ព្ទនេះនេះកន្លែងយើងបញ្ចូលទូរស័ព្ទហ៎បាទហើយបើសិនវាចង់បញ្ជាក់ថាអាហ្នឹងដូច PC ចឹងបងប្អូនបាទអានេះយើងមានបញ្ជូអីវ៉ាន់នេះយើងព្យួរអីវ៉ាន់បាទយើងព្យួរអីវ៉ាន់ណាហើយអានេះបើកកែបយើងចុចអានេះបាទបើកកែបចុចអានេះមកបើកកែបហើយធុងសាំងយើងបើកធម្មតាបងប្អូនណាបាទយើងបើកខាងក្រោមអានេះលេខ D នេះ stand by ជប់បលុតហើយសញ្ញោឆ្វេងស្ដាំនេះលេខ D បាទនេះ phare កូដមានប៉ុណ្ណឹងបងប្អូនណាភ្លឹងហើយតម្លៃធូរថ្លៃមែនតើបងប្អូនបាទបងប្អូនតាក់ទងមុនបានមុនបាទមកក្រោយបានក្រោយហើយម៉ូតូនេះចង់បញ្ជាក់ថាតែខ្ញុំថោះឲ្យមិនយូរទេបងប្អូនណាបាទចាប់អារម្មណ៍តាក់ទងមកលឿនមកបាទអឺព្រោះអីវាមានមួយបាទមានច្រើនគ្រឿងក៏ប៉ុន្តែសេរី014 15 16តែ019នេះស្ទើរតែអត់មានទេបងប្អូនបាទមានមានមួយគ្រឿងហ្នឹងបងប្អូនណាបាទមានមួយគ្រឿងតែប៉ុណ្ណោះអឺទុកនៅលើដល់ពេលខ្ញុំទៅឆែកឃើញបងប្អូនណាបាទឆែកឃើញទៅខ្ញុំយកមកធ្វើវីដេអូតែម្ដងបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ចង់បានម៉ូតូ Honda ដាំងនេះបាទអញ្ជើញមកមើលបានបាទនៅឃ្លាំង Sakura Enterprise បាទដែលមានទីតាំងនៅផ្លូវ327កែង596ខាងលិចសាលាអន្តរទេវីជិតខណ្ឌទូគោកថ្មីបងប្អូនបាទឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំដាក់លើវីដេអូឬ comment ស៊ូបងប្អូនណាបាទអរគុណច្រើនសម្រាប់ការមើលវីដេអូនេះបាទអរគុណ។